សួស្តីពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង Channel Honda Dream 2021 Official Channel ថ្ងៃនេះគឺចេញវីដេអូពីព្រលឹមតិចដោយសារតែខ្ញុំបាទមានព័ត៌មានថ្មី Update ជូនពុកម៉ែបងប្អូនអ្នកគ្នាដែលនិយាយពី Hand Change របស់ Motor PCX 160cc Series ឆ្នាំ 2021 ដែលនាំចូលពីប្រទេសថៃ ឥឡូវគឺបានដាក់លក់នៅក្នុងប្រទេសខ្មែរហើយ អញ្ចឹងចង់ដឹងថាតម្លៃរបស់វាប៉ុន្មាន Complete ចុច Like ទៅលើវីដេអូនិងចុច Subscribe ដាក់សញ្ញារូបកណ្ដឹង ដើម្បីទទួលបាននូវវីដេអូថ្មីៗជារៀងរាល់ថ្ងៃ ចឹងសម្រាប់មួយរយៈពេលចុងក្រោយនេះយើងសង្កេតឃើញថាម៉ូតូ Honda PCX 160cc Series ឆ្នាំ 2021 ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំង តែក៏មានការជជែកវែកញែកគ្នាជាច្រើនពាក់ព័ន្ធជាមួយនឹងតម្លៃរបស់វាផងដែរ ដោយឡែកគិតមកត្រឹមពេលនេះហាងលក់ម៉ូតូនៅក្នុងស្រុកមួយកន្លែងនៅក្នុងរាជធានីភ្នំពេញបានបង្ហើបឲ្យដឹងថាម៉ូតូ Honda PCX 160cc Series ឆ្នាំ 2021 មិនទាន់ចុះថ្លៃនៅឡើយទេ បើនិយាយទៅគឺនៅក្នុង $5,500 ឬក៏ប្រហាក់ប្រហែលនេះទៅតាមហាងនីមួយៗ ដោយឡែកតម្លៃ $5,500 នេះគឺតម្លៃម៉ូតូមានពន្ធនាំចូល អញ្ចឹងសម្រាប់ម៉ូតូស្រុកខ្មែរគឺថ្លៃដោយសារតែយើងនាំចូលពីប្រទេសគេ អញ្ចឹងពន្ធនៅស្រុកខ្មែរគឺថ្លៃមែនទែន បើអត់ពន្ធប្រហែលជាតម្លៃ3,000ជាងហើយមានពន្ធគឺ$5,500 គួរឲ្យដឹងថាម៉ូតូ PCX ថ្មី មានការផ្លាស់ប្តូរការឌីហ្សាញថ្មីច្រើន ដោយក្នុងនោះក៏បំពាក់ជាមួយនឹងចង្កៀង LED ភ្លើងបំភ្លឺពេលថ្ងៃ LED របាំងការពារខ្យល់ធំ ចង្កៀងក្រោយរាងអក្សរ X ឌីហ្សាញ បែប 3D កែវ 2 ជាន់ បូមក្រោយថ្មី ហើយសម្រាប់កុងទ័រ LED ក៏ថ្មី ហើយចែកចេញជា 3 ផ្នែក រន្ធសាកថ្ម USB និងប្រព័ន្ធ Smart Key បាទ ហើយសម្រាប់ចំនួនកែវក្រោយ គឺមានចំនួនរហូតដល់ 30 លីត្រ គឺធំមែនទែន សម្រាប់ពុកម៉ែបងប្អូនគ្នាដាក់ Evan ផ្សេងៗ បាទអញ្ចឹងម៉ូតូនេះគឺមានតែប៉ុណ្ណឹង ហើយសម្រាប់កម្រិតស៊ីសាំងរបស់វាគឺ 53.5 គីឡូម៉ែត្រ នៅក្នុង 1 លីត្រ ហើយសម្រាប់កម្លាំងម៉ាស៊ីនរបស់វាគឺ 160cc បាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេ ហើយបើសិនជាពេញចិត្តកុំភ្លេចចុច Like ទៅលើវីដេអូរបស់ខ្ញុំបានម្នាក់មួយ ខ្ញុំនឹងធ្វើការអាប់ដេតតម្លៃស៊េរីឆ្នាំ 2021 ដែលជាម៉ូតូនៅក្នុងស្រុកខ្មែរចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នា ខណៈពេលនេះខ្ញុំម៉ាតកសុនលមនកាយនឹងគោរពជម្រាបលាជួបពុកម៉ែបងប្អូនគ្នានៅវីដេអូក្រោយ